បើជារួមប្រព័ន្ធរកលុយអនឡាញហ្នឹងមានច្រើនណាស់មានកម្មវិធីនេះកម្មវិធីនោះប៉ុន្តែមុនយើងចាប់ផ្ដើមចូលរោហ្នឹងយើងត្រូវដឹងថាប្រភពលុយមកពីណាសិនឧទាហរណ៍ថាបៃខុនយើងប្រភពលុយគឺមកពីពាណិជ្ជកម្មចឹងណាអញ្ចឹងយើងមើលពាណិជ្ជកម្មហ្នឹងយើងថតវីដេអូយើងអីហ្នឹងបានលុយតិចទទួលស្គាល់អ្នកខ្លះរោមួយថ្ងៃមិនបាន10សេនផងចឹងធ្វើម៉េចបើវាតែប៉ុណ្ណឹងប្រព័ន្ធយើងវាមានសមត្ថភាពអញ្ចឹងលុយគឺមកពីពាណិជ្ជកម្មអញ្ចឹងឯងមើល10000ដងនោះបាន1ដុល្លារប៉ុន្តែណៃអាចបរិចមនុស្សឲ្យរោឲ្យណៃបានច្រើនហ្នឹងត្រូវដឹងប្រភពលុយយើងសិនហើយមើលស្អីណាឃើញចុចមកលោតកាក់លោតអីណាលើនោះខ្ញុំមិនដឹងថាប្រភពលុយមកពីណាឯងបាទអញ្ចឹងយើងចូលទៅរោគឺខ្ញុំធានាថាដំបងអាចដកបានណាដំបងតិចតួចតែដល់ពេលយូរតិចគេនឹងអស់លុយដែលត្រូវដកឲ្យយើងហើយអស់កញ្ចប់គេត្រូវប្រម៉ូសិនហើយគេបាន user ដែលគេចង់បានដោនឡូត app គេមួយចំនួនហើយអញ្ចឹងគឺក្បួនហ្នឹងគឺតែចឹងហើយសំខាន់យើងមិនត្រឹមទៅតែខ្លួនយើងទៀតយើងណែនាំគេទៀតវាចឹងទៀតដល់ពេលថាចង់បញ្ចប់អ្នកដែលយើងណែនាំនោះគេទៅបាយទឹកនៃណាបាទអញ្ចឹងប្រយ័ត្នប្រយែងចំពោះការប្រើប្រាស់កម្មវិធីផ្សេងៗយើងត្រូវដឹងឬគល់នៃលុយសិនឧទាហរណ៍មួយមានកម្មវិធីមួយគេឲ្យយើងចូលទៅចុចមើលព័ត៌មានអាចជា80ដងបាន1ដុល្លារចឹងសួរថាណាគេហ៊ានផ្សាយពាណិជ្ជកម្មមួយយើង80ដង1ដុល្លារ10000ដងប្រហែលទៅចឹង10000ដងມັນចូល100ដុល្លារចឹងណាមានលុយចាយមនុស្ស10000ដង10000ហ្នឹងអស់100ដុល្លារមានម្ចាស់ពាណិជ្ជកម្មណាគេផ្សាយមួយយើងបើនៅស្រុកយើងហ្នឹង2ទៅ3ដុល្លារទៅ5ដុល្លារហ្នឹងខ្ពស់ហើយឬក៏ឧទាហរណ៍ងាយមួយទៀតកម្មវិធីខ្លះនោះគ្រាន់ស្ដាប់ចម្រៀងបានលុយណាអញ្ចឹងលុយវាកើតមកវិញណាយើងត្រូវវិភាគឬគល់វាសិនមុនយើងចូលទៅរោកុំឲ្យមានការខកនងខុសខ្លួនអីចឹងនិយាយទៅខាតពេលយើងធ្វើអីធ្វើចំកន្លែងដែលជោគជ័យកន្លែងដែលច្បាស់លាស់បានយើងចេញលទ្ធផលច្បាស់លាស់ឬក៏មួយទៀតអេបខ្លះគេឲ្យយើងណែនាំគ្នាដោនឡូតម្នាក់បាន10សេន10សេនមក400រៀលខ្មែរនោះហើយទៅបញ្ចូលគេដោនឡូតដាក់ដោនឡូតតាលេកូតបៃពូម៉ូស្គីងណាតែមានកម្លាំងធ្វើតែបៃខុនយើងបញ្ចូលគេម្នាក់យើងបានប៉ុន្មានណាហើយគេទៅបរិច្ចាគេរោរាល់ថ្ងៃនោះគេបិទបន្ទុកប្រចាំថ្ងៃកូនក្រុមគេ5ចំនួនយើងត្រូវមើលផងខ្ញុំថាវាអត់មានប្រព័ន្ធណាដែលលើបៃខុននេះឬអត់មានតែម្ដងបើមានលើកមកបរិហាអត់បាក់ខ្សែទេមកតតាំងគ្នាមកក្រុមនេះឲ្យបើកឲ្យតតាំងណាព្រោះកន្លងមកឃើញសែនោះសែននេះច្រើនអញ្ចឹងយើងកុំទាន់សែយើងលើកមកនិយាយសិនឲ្យច្បាស់លាស់គ្នាសិនចង់បានលុយអាកសែនបន្តិចតួចនោះវាគ្មានតែបានផលអីមកខាតទៅពេលទេធ្វើណាដែលវាចំចំមកឲ្យច្បាស់លាស់តែល្អជាងឲ្យទៅធ្វើជួយ share ឲ្យទៀតបុកឲ្យទៀតកាន់ឲ្យតែមានណាអត់បាក់ឆែតអត់អីទេគ្រប់នេះបើកឲ្យភាសាគ្នាចោះ